សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទទៀតហើយចឹងវីដេអូមួយនេះយើងនឹងសិក្សាអង់គ្លេសអំពី how to use unless បាទចឹងរបៀបប្រើប្រាស់ unless បាទចឹងចង់ដឹងថារបៀបប្រើប្រាស់វាយ៉ាងម៉េចចឹងយើងតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នា how to use unless របៀបប្រើប្រាស់ unless បាទចឹង usage របស់វា unless is similar in meaning to if not and can be used instead of if not in certain types of conditional sentences, like if, unless is followed by a present tense, a past tense, or a past perfect tense. បាទខ្ញុំមានន័យថា unless គឺអត្ថន័យវាស្រដៀងជាមួយនឹងពាក្យ if not ហើយអាចប្រើប្រាស់ដើម្បីជំនួស if not នៅក្នុងប្រភេទមួយចំនួននៃប្រយោគលក្ខខណ្ឌដូចជាពាក្យ if unless គឺគេប្រើនៅក្នុង present tense past tense ឬក៏ past perfect tense បាទចឹងទី1យើងនិយាយអំពី present tense បាទចឹងទម្រង់របស់វាគឺ unless plus present tense ឬក៏យើងនិយាយថា Taiwan conditional first conditional បាទ for examples 1 you will not gain a high score in IELTS exam unless you learned English every day. You will not gain a high score in IELTS exam unless you learned English every day. បើខ្ញុំមានន័យថាអ្នកនឹងមិនទទួលបានពិន្ទុខ្ពស់នៅក្នុងការប្រឡង IELTS នោះទេប្រសិនបើបាទ if not ស្មើនឹងពាក្យ unless ឬក៏ unless ស្មើនឹងពាក្យ if not ប្រសិនបើអ្នកមិនបាទប្រសិនបើអ្នកមិនប្រឹងប្រែងរៀនភាសាអង់គ្លេសរាល់ថ្ងៃទេបាទចឹងយើងប្រែម្ដងទៀតអ្នកនឹងមិនទទួលបានពិន្ទុប្រឡង IELTS ខ្ពស់នោះទេប្រសិនបើ unless មក if not បាទប្រសិនបើអ្នកមិនរៀនភាសាអង់គ្លេសរាល់ថ្ងៃបាទចឹងយើងអាចមានប្រយោគមួយទៀតស្មើគ្នាជាមួយនឹងពាក្យ unless ខាងលើប្រយោគ unless ខាងលើឬយើងអាចនិយាយបានថាឬក៏សរសេរបានបែបនេះថា you will not gain a high score in IELTS exam if you do not learn English every day បាទអញ្ចឹងយើងអាចប្រើ if not ក៏បានឬយើងប្រើ unless ក៏បានបាទ unless និង if not គឺស្មើគ្នាយើងអាចជំនួសគ្នាបានហើយអត្ថន័យវាគឺនៅដដែលបាទអញ្ចឹងប្រែដូចគ្នាអ្នកនឹងមិនទទួលបានពិន្ទុប្រឡង IELTS ខ្ពស់ទេប្រសិនបើអ្នកមិនរៀនភាសាអង់គ្លេសរាល់ថ្ងៃបាទប្រយោគពីរនេះគឺស្មើគ្នាប្រើ unless ក៏បានឬក៏ if not ក៏បានបាទអញ្ចឹងយើងមើលឧទាហរណ៍ទី2ទៀត You can't get a good mark unless you study hard. You can't get a good mark unless you study hard. បាទខ្ញុំមានន័យថាអ្នកមិនអាចទទួលបានពិន្ទុល្អនោះទេប្រសិនបើអ្នកមិនប្រឹងប្រែងសិក្សាអ្នកនឹងមិនទទួលបានឬក៏អ្នកនឹងមិនអាចទទួលបានពិន្ទុល្អនោះទេប្រសិនបើអ្នកមិនប្រឹងប្រែងសិក្សាបាទមួយទៀតទី3 You won't go to sleep unless you tell him a story. You won't go to sleep unless you tell him a story. បាទចឹងមានន័យថាអ្នកនឹងមិនទៅដេកទេប្រសិនបើអ្នកមិនប្រាប់រឿងរ៉ាវទៅកាន់គាត់មានន័យថាអ្នកនឹងមិនបានទៅដេកទេឬក៏ទៅគេងទេប្រសិនបើអ្នកមិនប្រាប់រឿងរ៉ាវទៅគាត់មុននោះបាទអញ្ចឹងនេះគឺគេប្រើនៅក្នុង present tense បាទ unless បូកជាមួយនឹង present tense ឬក៏យើងអាចនិយាយថាបូកជាមួយនឹង Taiwan conditional បាទចឹងយើងមើលការប្រើប្រាស់បន្តទៀត to គឺយើងប្រើប្រាស់ជាមួយនឹង past tense បាទចឹងយើងមើល form របស់វាឬក៏ structure របស់វា unless plus past tense tied to conditional for examples 1 I wouldn't take the train unless I had to. I wouldn't take the train unless I had to. បាទខ្ញុំមានន័យថាខ្ញុំនឹងមិនជិះរថភ្លើងទេប្រសិនបើខ្ញុំមិនចាំបាច់ឬក៏ប្រសិនបើមិនចាំបាច់អញ្ចឹងប្រយោគនេះគឺស្មើនឹងពាក្យមួយទៀតប្រយោគមួយទៀតគឺ I wouldn't take the train if I did not have to បាទអញ្ចឹងប្រយោគពីរនេះគឺស្មើគ្នាបាទ unless ជំនួសដោយពាក្យif not ឬក៏ if not ជំនួសដោយពាក្យ unless បាទ
ប្រែថាប្រសិនបើមិនប្រសិនបើមិនចឹងប្រែដូចគ្នា I wouldn't take the train if I did not have to បើខ្ញុំមានន័យថាខ្ញុំនឹងមិនជិះរថភ្លើងទេប្រសិនបើវាមិនចាំបាច់ឬក៏ប្រសិនបើខ្ញុំមិនត្រូវទៅណាទៅណីបាទបើចេះយើងមើលប្រយោគទី2ឬក៏ឧទាហរណ៍ទី2 I wouldn't eat this food unless I was really hungry I wouldn't eat this food unless I was really hungry បើខ្ញុំមានន័យថាខ្ញុំនឹងមិនញ៉ាំអាហារនេះទេប្រសិនបើខ្ញុំមិនឃ្លានខ្លាំងទី3 I would not have bought this unless they were on sale I would not have bought this unless they were on sale បើខ្ញុំមានន័យថាខ្ញុំនឹងមិនទិញរបស់ទាំងនេះទេប្រសិនបើគេមិនលក់បើចឹងទិញនេះគឺជាការប្រើប្រាស់នៅក្នុង past tense unless plus past tense អញ្ចឹងយើងទៅមើលការប្រើប្រាស់បន្តទៀត 3 past perfect tense past perfect tense បើអញ្ចឹង structure របស់វាគឺ unless plus past perfect tense ឬក៏ type 3 conditional for examples 1 unless I had walked in the rain last week I wouldn't have been sick unless I had walked in the rain last week I wouldn't have been sick បើខ្ញុំមានន័យថាប្រសិនបើខ្ញុំមិនដើរប្រសិនបើខ្ញុំមិនដើរកាត់ភ្លៀងកាលពីសប្តាហ៍មុនទេខ្ញុំក៏មិនឈឺដែរបាទប្រសិនបើខ្ញុំមិនដើរកាត់ភ្លៀងកាលពីសប្តាហ៍មុនទេខ្ញុំក៏មិនឈឺដែរហើយយើងប្រយោគនេះយើងអាចសរសេរបានមួយយ៉ាងទៀតថា If I had not walked in the rain last week I wouldn't have been sick If I had not walked in the rain last week I wouldn't have been sick ហើយចឹងយើងប្រែដូចគ្នាប្រសិនបើខ្ញុំមិនដើរកាត់ភ្លៀងកាលពីសប្តាហ៍មុនទេនោះខ្ញុំក៏មិនឈឺដែរហើយចឹងយើងមើលឧទាហរណ៍មួយទៀត 2 Unless she had come to see me yesterday I wouldn't have taken her to the movie Unless she had come to see me yesterday I wouldn't have taken her to the movie ហើយចឹងមានន័យថាប្រសិនបើនាងមិនមកប្រសិនបើនាងមិនមកជួបខ្ញុំកាលពីម្សិលមិញទេខ្ញុំក៏មិនយកនាងទៅមើលកុនដែរបាទទី3 Unless we walked in the rain that night we would have stayed healthy Unless we walked in the rain that night we would have stayed healthy បើខ្ញុំមានន័យថាប្រសិនបើពួកយើងមិនដើរប្រសិនបើពួកយើងមិនដើរកាត់ភ្លៀងកាលពីយប់នោះទេយើងនឹងមានសុខភាពល្អហើយបាទមានន័យថាយើងនឹងមិនឈឺដែរបាទស្តៀងគ្នាជាមួយនឹងប្រយោគខាងលើដែរបាទយើងទៅមើលការប្រើប្រាស់បន្តទៀតទី4យើងនិយាយអំពីការចំណាំបាទ note we cannot use unless in questions បើមានន័យថាយើងមិនអាចប្រើប្រាស់ unless ក្នុងប្រយោគសំណួរបានទេឧទាហរណ៍ What will you do if you do not pass this final exam What will you do if you do not pass this final exam ហើយខ្ញុំមានន័យថាតើអ្នកនឹងធ្វើអ្វីប្រសិនបើអ្នកមិនប្រឡងចប់បាទប្រសិនបើអ្នកមិនប្រឡង final ប្រឡងបញ្ចប់នឹងចប់ទេអញ្ចឹងអ្នកនឹងធ្វើអីចឹងមួយទៀត What will you do unless you pass this final exam What will you do unless you pass this final exam បើអញ្ចឹងយើងសិក្សាការពីឧទាហរណ៍ដំបូងមកហើយថា if not ហើយនឹង unless យើងអាចប្រើជំនួសគ្នាបានប៉ុន្តែក្នុងលក្ខខណ្ឌមួយនេះគឺយើងមិនអាចប្រើ unless នៅក្នុងប្រយោគសំណួរនេះបានទេបាទមិនអាចប្រើបានទេបាទអញ្ចឹងយើងប្រើប្រយោគខាងលើទើបត្រឹមត្រូវប្រយោគខាងក្រោមគឺមិនអាចប្រើបានទេដោយសារអីដោយសារការណែនាំរបស់គេគឺ unless មិនអាចប្រើនៅក្នុងប្រយោគសំណួរបានទេអញ្ចឹងបើយើងប្រើធម្មតាគឺប្រើ if not នៅក្នុងប្រយោគសំណួរទើបប្រើបានហើយជាមួយទៀត we don't use will or would in the clause after unless
và chúng bên đây thay dương mìnhប្រើ will ឬក៏ would នៅក្នុង clear unless បានទេ clear បន្ទាប់ពី unless បានទេចឹងយើងមើលឧទាហរណ៍មកប្រើមិនបានយ៉ាងម៉េច unless we leave now we can be late unless we leave now we can be late បើចុះប្រយោគនេះគឺមានន័យថាប្រសិនបើយើងនឹងមិនចាក់ចេញឥឡូវនេះទេបាទ unless មក if not ប្រសិនបើយើងនឹងមិនចាក់ចេញឥឡូវនេះទេយើងអាចនឹងយឺតដែរបាទបើអញ្ចឹងគឺយើងអាចប្រើ unless នៅក្នុងប្រយោគនេះបានប៉ុន្តែវាគ្មាន will ឬក៏ would នោះទេបើអញ្ចឹងប្រយោគនេះគឺជាប្រយោគត្រឹមត្រូវអញ្ចឹងតើប្រយោគដែលមិនត្រឹមត្រូវគឺគេប្រើយ៉ាងម៉េចអញ្ចឹងយើងមើល unless we will leave now can be late unless we will leave now can be late បើអញ្ចឹងយើងមើលការប្រើប្រាស់គេខាងលើហើយគឺគេប្រាប់ថា will ឬក៏ would គឺមិនអាចប្រើបន្ទាប់ពី unless បានទេបើអញ្ចឹងកន្លែងនេះគឺយើងមាន unless we will បាទអញ្ចឹង we will អញ្ចឹងមានន័យថាប្រយោគនេះគឺជាប្រយោគដែលមិនត្រឹមត្រូវបាទអញ្ចឹងប្រយោគខាងលើគឺជាប្រយោគត្រឹមត្រូវ unless we leave now we can be late បើអញ្ចឹងយើងអាចប្រើខាងលើយើងមិនអាចប្រើខាងក្រោមបានទេដោយសារខាងក្រោមយើងមិនអាចប្រើ will បន្ទាប់ពី unless clause បានទេបើអញ្ចឹងខ្ញុំមានតែប៉ុណ្្នេះសង្ឃឹមថាបងប្អូននឹងពេញចិត្តវីដេអូមួយនេះហើយបងប្អូននឹងអាចយល់បានច្រើនសង្ឃឹមថាបងប្អូននឹងជួយចុច Subscribe ក៏ដូចជាចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីឬមួយទៀតកុំភ្លេចជួយ Share ទៅកាន់មិត្តភ័ក្តិយើងដើម្បីឲ្យយើងគ្នាយើងចេះទាំងអស់គ្នាបាទអរគុណជួបគ្នាជាមួយនឹងខ្ញុំបាទនៅវីដេអូបន្តទៀតបាទអរគុណ